គ្មានស្បែកដែលខ្មៅស្រអាប់ទៀតទេប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសូមជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តធ្វើឲ្យស្បែកសដែលផ្ដល់ឲ្យបងប្អូននូវស្បែកដែលសភ្លឺថ្លាម៉ត់រលោងបានយ៉ាងឆាប់រហ័សប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រាប់បានទាំងបរិះនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺសាប៊ូដុំដែលធ្វើឲ្យស្បែកសយើងត្រូវឈូសសាប៊ូដុំប្រហែល2ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូដែលធ្វើឲ្យស្បែកសណាមួយដែលបងប្អូនមានឥឡូវនេះសូមដាក់ទឹកដែលបានដាំពុះនិងកំពុងក្តៅខ្លាំងចំនួន2ស្លាបព្រាបាយសូមកូររហូតដល់តែសាប៊ូរលាយអស់គ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺម្នាស់ទុំឥឡូវនេះសូមច្របាច់យកទឹកម្នាស់ហើយយើងនឹងត្រូវការចំនួន2ស្លាបព្រាបាយការលាយគ្រឿងផ្សំទាំងពីរមុខនេះបញ្ចូលគ្នានឹងជួយបំបត្តិស្បែកដែលខ្មៅនិងកម្ចាត់កោសិកាស្បែកងាប់តាមបែបធម្មជាតិបន្ទាប់មកសូមដាក់ម្សៅកាហ្វេចំនួន2ស្លាបព្រាបាយរួចហើយដាក់ទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺអំបិលម៉ដ្ឋចំនួន1ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមប្រើអេប៉ុងឬស្បៃដុសខ្លួនមកម៉ាស្សាថ្នមៗនៅលើស្បែករបស់បងប្អូនប្រហែល2ទៅ3នាទីទៀតបន្ទាប់មកលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបលេបផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសនិងភ្លឺរលោងជាងមុនបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ